ចាជំរាបសួរបងប្អូនដែលគាំទ្រ Channel Monkey Food ទាំងអស់គ្នាចាថ្ងៃនេះខ្ញុំមានមុខម្ហូបខ្មែរមួយមុខមកបង្ហាញជូនបងប្អូនទស្សនាគឺសម្លស្ងោរជ្រក់ត្រីរ៉ស់ចាអញ្ចឹងសូមអញ្ជើញបងប្អូនមកទស្សនាទាំងអស់គ្នាចាគ្រឿងផ្សំរបស់សម្លយើងមានដូចជាត្រីរ៉ស់ចាគឺខ្ញុំប្រើត្រីរ៉ស់ចំនួន1ក្បាលចាបន្តមកគឺមានផ្សិតចាបន្តមកគឺមានម្ទេសក្រូចឆ្មាចាជីគឺជីវ៉ាន់ស៊ុយខ្ទឹមសចានេះគឺស្លឹកក្រូចសើចស្លឹកខ្ទឹមជីបន្លាជីនាងវងគល់ស្លឹកគ្រៃរំដេងចាបន្តមកគឺទឹកត្រីអង្ករម្សៅស៊ុបខ្នុរចាបន្តមកទៀតគឺស្ករសអំបិលនិងប៊ីចេងចាបងប្អូនឥឡូវយើងចាប់ផ្ដើមធ្វើគ្រឿងរបស់យើងដើម្បីដាក់ស្លចាយើងដំមើមខ្ទឹមហើយនឹងយើងហាន់គល់ស្លឹកគ្រៃអីទុកឲ្យហើយទៅណាបងប្អូនចារំដេងក៏យើងហាន់វាបន្ទះតូចៗដែរទៅចាស្លឹកក្រូចសើចក៏យើងត្រូវការដាក់ស្លឹកក្រូចសើចដែរដើម្បីកាត់ចម្អាបត្រីរបស់យើងចាស្លឹកក្រូចសើចបងប្អូនមិនបាច់ដាក់ច្រើនពេកទេកាលណាដាក់ច្រើនពេកស្លយើងធំក្លិនក្រូចសើចខ្លាំងពេកក៏អត់ឆ្ងាញ់ដែរបងប្អូនដាក់តែ2ស្លឹកអីទៅបានហើយចាក្នុងនេះគឺខ្ញុំប្រើផ្សិតផងដែរបងប្អូនចាខ្ញុំប្រើផ្សិតនេះបងប្អូនអាចប្រើផ្សិតច្បើងក៏បានដែរណាចាផ្សិតនេះខ្ញុំទិញយកណាខ្លះសេទូទឹកកកដល់ពេលលាងទឹកទៅរាងខ្មៅបន្តិចចាបន្តមកយើងហាន់ម្ទេសណាបងប្អូនចាស្ងោរជ្រក់យើងដាក់ម្ទេសឲ្យរាងហឹលទៅដើម្បីឲ្យកាត់ចម្អាបត្រីឲ្យមានរសជាតិឆ្ងាញ់ណាបងប្អូនចាបងប្អូនចំពោះស្ងោរជ្រក់ត្រីគឺយើងត្រូវការប្រើជីចាក្នុងនោះមានជីនាងវងស្លឹកខ្ទឹមជីរណាហើយនិងជីវ៉ាន់ស៊ុយចាជីប្រមាណមុខនោះសំខាន់ណាបងប្អូនគឺអត់អាចចោលមុខមួយណាបានទេកាលនេះដាក់ចូលគ្នាទៅធ្វើឲ្យសម្លយើងវាមានក្លិនឈ្ងុយឆ្ងាញ់ណាបងប្អូនចាជីស្លឹកខ្ទឹមស្លេកគឺខ្ញុំចូលចិត្តហាន់វាឲ្យល្អិតណាបងប្អូនពេលញ៉ាំទៅស្រួលពេលយើងស្ងោរដាក់ជ្រក់ក្នុងស្លទៅវាស្រួលចាអូខេបងប្អូនយើងដាំទឹកឲ្យពុះទៅណាយើងដាំទឹកស្លយើងឲ្យពុះទៅបន្ទាប់ពីទឹកពុះហើយគឺយើងចាក់គ្រឿងយើងចូលចានេះគឺអង្ករបងប្អូនចាតាមរបៀបស្ងោរជ្រក់តាមរបៀបខ្មែរយើងគឺយើងដាក់បងអង្ករចូលចាយើងបងអង្ករដើម្បីកាត់ចម្អាបជាតិត្រីហើយនឹងធ្វើឲ្យទឹកសម្លយើងវាមានពណ៌សពណ៌ល្អបងប្អូនចាហើយយើងដាក់គ្រឿងយើងចូលបន្តទៅទៀតបងប្អូនមានគល់ស្លឹកគ្រៃស្លឹកក្រូចសើចខ្ទឹមសរំដេងអីហ្នឹងដើម្បីកាត់ចម្អាបត្រីចាបន្តមកគឺយើងចាក់ទឹកត្រីចូលបងប្អូនចាចាក់ទឹកត្រីប្រហែលជាកន្លះវែកទៅណាបងប្អូនហើយបន្ទាប់មកយើងដាក់គ្រឿងផ្សំគ្រឿងចូលឲ្យហើយបងប្អូនមានស្ករអំបិលប៊ីចេងអីហ្នឹងយើងបង់គ្រឿងចូលក្នុងទឹកសម្លយើងឲ្យហើយចាំយើងដាក់ត្រីចូលតែម្ដងចាបងប្អូនខ្ញុំដាក់ម្សៅស៊ុបខ្នុរដោយសារតែ
ខ្ញុំអស់អាដុំស៊ុបខ្នុរអញ្ចឹងខ្ញុំដាក់ម្សៅស៊ុបខ្នុរចូលតែម្ដងចាបន្តមកយើងដាក់ត្រីចូលណាបងប្អូនចាគឺខ្ញុំប្រើត្រីរ៉ស់ស្ងោរជ្រក់ត្រីរ៉ស់បងប្អូនចាយើងបិទគម្របវាដើម្បីឲ្យត្រីរបស់យើងឆ្អិនសិនទៅណាចាយើងចាប់ដើមភ្លក់ទឹកសម្លរបស់យើងទៅតើវាមានរសជាតិយ៉ាងម៉េចហើយយើងថែមគ្រឿងស្ទើរសជាតិអីយើងថែមគ្រឿងស្ទើរថែមរសជាតិហ្នឹងទៅចាបន្ទាប់ពីត្រីរបស់យើងនឹងឆ្អិនហើយអញ្ចឹងយើងដាក់ផ្សិតចូលណាបងប្អូនចាផ្សិតនេះយើងអត់ត្រូវចាំបាច់ត្រូវរំងាស់អីយូរពេកទេដាក់វាមកអំពុះយើងដាក់ចុះមកចាអូខេសម្លយើងស្ងោរជ្រក់ត្រីរបស់យើងបានរួចរាល់ហើយបងប្អូនបានឆ្អិនហើយអញ្ចឹងយើងចាប់ដើមដួសដាក់ចានដើម្បីជ្រក់វាចាស្ងោរជ្រក់ត្រីគឺថាមានខ្លាញ់ឡើងរលើបតែម្ដងបងប្អូនត្រីគឺខ្លាញ់ល្អចាយើងចាប់ដាំជ្រក់ណាបងប្អូនចាយើងដាក់ម្ទេសច្បាច់ក្រូចឆ្មាដាក់ជីដាក់អីទៅបងប្អូនកុំភ្លេចរឿងម្ទេសណាចាសំខាន់ណាម្ទេសដើម្បីឲ្យទឹកសម្លរបស់យើងនឹងកុំឲ្យឆ្អាបបងប្អូនយើងដាក់ម្ទេសដាក់ជីវ៉ាន់ស៊ុយជីបន្លាក់ជីរណាជីនឹងវងស្លឹកខ្ទឹមមកចាអូខេបងប្អូនរួចរាល់ហើយស្ងោរជ្រក់ត្រីរបស់ខ្មែរយើងគឺថាមានរសជាតិជូរជ្រះល្អណាបងប្អូនមានរសជាតិជូរប្រៃផ្អែមរៀងហឹរតិចចាគឺថាឆ្ងាញ់ចាសូមអរគុណសូមសម្រាប់បងប្អូនដែលបានជួយគាំទ្រវីដេអូរបស់យើងខ្ញុំសូមបងប្អូនកុំភ្លេចជួយ Subscribe ផងណាហើយក៏សូមជួយ Share ដើម្បីចែកចាយទៅដល់មិត្តភ័ក្តិឬក៏បងប្អូនឲ្យបានទស្សនាទាំងអស់គ្នាផងណាចាហើយក៏សូមអរគុណសូមជូនពរបងប្អូនឲ្យជួបប្រទះតែនឹងសុភមង្គលព្រមទាំងមានសុខភាពល្អគ្រប់ក្រុមគ្រួសារចាសូមអរគុណសូមជម្រាបលា